ខ្ញុំតាខ្ញុំស្រឡាញ់ខ្មែរខ្ញុំចូលចិត្តខ្មែរហើយគេថាអូខេហ្នឹងខ្ញុំជួយខ្មែរមានអីខ្មែរជួយខ្ញុំខ្ញុំតាខ្ញុំអត់គួរទេខ្មែរជួយឬក៏អត់ជួយអត់ដៃទេខ្ញុំធ្វើតាមចិត្តខ្ញុំអញ្ចឹងព្រៃឫសសរសៃកសិករបំបត្តិការឈឺចុករួយតាមសម្លាក់បំបត្តិការឈឺចុកចាប់តាមសាច់ដុំជួយដុតរំលាយឈាមនិងខ្លាញ់កកប្រឆាំងនឹងការរលាកសម្លាក់បំបត្តិការហើមជំរាបសួរម៉ាណៃបាទជំរាបសួរម៉ាណៃជួយប្រាប់បានទេថាម៉ាណៃមកស្រុកខ្មែរនេះប្រហែលឆ្នាំហើយហើយវាយប្រកួតចូលប្រកួតឲ្យគុណខ្មែរយើងហ្នឹងរយៈពេលប្រហែលឆ្នាំហើយខ្ញុំមកស្រុកខ្មែរឆ្នាំ2008ដល់ឥឡូវហ្នឹងខ្ញុំ15ឆ្នាំមកហើយខ្ញុំចាប់ដើមហើយហាត់គុំខ្មែរឆ្នាំ2009ដល់ឥឡូវប្រហែល19ឆ្នាំហើយយើងចឹងបានប្រកួតប្រហែលដងហើយនៅក្នុងស្រុកខ្មែរក៏ដូចនៅក្រៅប្រទេសនៅស្រុកខ្មែរខ្ញុំឡំប្រកួតច្រើនដល់ប្រហែលជា30ឬក៏40បាទគុំខ្មែរហើយវាយតំណាងខ្មែរលុកទុងចិត្តខ្មែររហូតបាទចាស់ចំពោះទៅខាងក្រៅប្រទេសកាលប្រទេសប្រហែលជា15ដង15ដងបាទធ្លាប់ទៅប្រកួតនៅប្រទេសណាខ្លះប្រាប់បានទេខ្ញុំធ្លាប់វាយនៅសិង្ហបុរីជប៉ុនម៉ាឡេហុងកងថៃឡង់បាទវាយលក្ខណៈបែបម៉េចដែរជួយប្រាប់បានបាទជើពេលទៅវាយនឹងវាយលក្ខណៈបែបម៉េចខ្ញុំវាយពេលខ្លះវាយគុំខ្មែរពេលខ្លះវាយកីឡាការពេលខ្លះវាយ MMA ក្នុងទ្រូងបាទបាទពេលហ្នឹងធ្លាប់វាយដដើមពៀនឬក៏យកខ្សែក្រវ៉ាត់អីអត់ខ្ញុំធ្លាប់វាយមេដៃនៅស្រុកខ្មែរខ្ញុំវាយមេដៃ2បៃដហើយខ្ញុំជាអ្នកបានមេដៃបៃដហើយនៅប្រទេសណាខ្ញុំវាយ OWS អានឹងនៅកណ្ដាល Competition 1 Championship និងខ្ញុំជាអ្នកបុនដបាទធ្លាប់បានទទួលខ្សែក្រវ៉ាត់អត់អត់ទាន់ទេអានឹងខ្ញុំឆង់ចង់បានតាដែលបានទទួលអត់ទាន់ទេអត់ទាន់ទេនិយាយទៅពិបាករកដាគូដល់គីឡូខ្ញុំគីឡូខ្ញុំទងន់គីឡូប្រហែលដែរគីឡូខ្ញុំវាយ82ក៏បាន83ដល់85 83ដល់85បាទបាទអញ្ចឹងរហូតដល់ពេលឥឡូវនេះក្នុងឆាកជីវិតយើងជាអ្នកកីឡាបាទហើយវាយតំណាងឲ្យខ្មែរបាទចង់ទៅបង្ហាញស្នាដៃនៅក្រៅប្រទេសដណ្ដើមខ្សែក្រវ៉ាត់តំណាងឲ្យខ្មែរម្ដងទៀតណាបើសិនជាមានខ្ញុំចង់មែនតើអាហ្នឹងខ្ញុំក្លៀនឡាំពពុតស្រែកកបៃហ្នឹងនៅប្រទេសគេបាទបាទពេលដែលយើងចេញទៅប្រកួតម្ដងយើងដែរលើកទង្គិចខ្មែរបរហានជាអន្តរជាតិឬក៏លោហូតណាស់រកខ្មែរអន្តរជាតិឬក៏អីខ្ញុំលឿនទៅទាំងខ្មែរហើយខ្ញុំឆ្នះច្រណ្ដោហើយបាទមន្តអាយជួយប្រាប់បានទេថារហូតដល់ពេលនេះតាមន្តអាយបានទទួលសញ្ជាតិខ្មែរហើយឬនៅតាំងពីយើងចូលមកប្រកួតគុនខ្មែររយៈពេល19ឆ្នាំហើយសម្រាប់ទៀតត្រប់បានវាយទទួលបានសញ្ជាតិអត់ទាន់ទេខ្ញុំអត់ទាន់បានសញ្ជាតិខ្មែរហើយនិយាយទៅខ្ញុំអត់មានអ្នកផ្សេងគេប្រាប់ខ្ញុំអូហាត់ដៃយើងអត់សុំប្រាប់គេសុំសញ្ជាតិប្រាប់គេសុំសញ្ជាតិខ្ញុំថាអត់ដៃយេនិយាយទៅពេលគេមកទៅគេដងខ្ញុំ deserve គេឲ្យខ្ញុំតែគេកិច្ចតាខ្ញុំអត់ deserve គេអត់ឲ្យខ្ញុំហ្មងខ្ញុំអត់ដោយខ្ញុំអត់ប្រកំថាអូខ្ញុំចង់ជួយខ្មែរចង់បានសេចក្តីខ្មែរអត់ទេអាហ្នឹងខ្ញុំធួតាមចិត្តខ្ញុំស្លាញ់ខ្មែរខ្ញុំស្លាញ់គុំខ្មែរគុំខ្មែរខ្ញុំធួតាមចិត្តខ្ញុំបាទតាគេមកតើគេតាខ្ញុំ deserve ហ្នឹងខ្ញុំគេឲ្យខ្ញុំអត់អីខ្ញុំសប្បាយចិត្តហើយខ្ញុំជាយឹមធួតាមទៀតបាទស្ដាប់ក្នុងសម្ភារមុនជាមួយនឹងសារព័ត៌មានផ្សេងផ្សេងណាថាជីវិតចុងក្រោយរបស់ឪពុកម៉ែរបស់ឯងឬក៏ម្ដាយណាថាចង់ឲ្យម៉ែរបស់ឯងចូលជាសញ្ជាតិខ្មែរបាទបងប្អូនខ្ញុំបាក់ខ្ញុំគេចង់គេប្រាប់ខ្ញុំប្រាប់គេមកលេខស្រុកខ្មែរគេថាអត់ទេពេលខ្ញុំចូលសញ្ជាតិគេមកដោយគេមកគេសប្បាយចិត្តអញ្ចឹងបាទម៉ាណែលបាយពីស្រុកមកអ្នកផ្ទះគាត់មានដឹងថាម៉ាណែលមកហាត់បដាលអត់ប៉ុបបដាយគេដងបុបបងប្អូនខ្ញុំគេដងម៉ាក់ខ្ញុំគេដងបាទហើយគេសប្បាយចិត្តពេលខ្ញុំវាយបដាលស្រុកគុំខ្មែរហ្នឹងតែគេគិតថាខ្ញុំវាយដំណើរគេស៊ូខ្ញុំមុនហាត់ដែរខ្ញុំវាយដំណើរខ្មែរអត់វាយតំណាងស្រុកខ្ញុំខ្ញុំតាខ្ញុំស្រឡាញ់ខ្មែរខ្ញុំចូលចិត្តខ្មែរហើយគេថាអូខេហ្នឹងខ្ញុំជួយខ្មែរមានអីខ្មែរជួយខ្ញុំខ្ញុំតាខ្ញុំអត់គួរទេខ្មែរជួយឬក៏អត់ជួយអត់ដៃទេខ្ញុំធ្វើតាមចិត្តខ្ញុំអញ្ចឹងចា៎បាទអ្នកនៅស្រុកនោះអត់ថាថ
ហេតុអីបានយើងអត់វាយតំណាងស្រុកយើងឯងស្រុកចិត្តវាយតំណាងស្រុកខ្មែរគេនិយាយគេខ្លាចគេថាឲ្យខ្ញុំតែមិនមែនបងប្អូនខ្ញុំទេគេហ្វាញខ្ញុំផ្សេងផ្សេងគេកត់តែខ្ញុំដោយទួឈ្មោះឈួនថាឲ្យខ្ញុំទូចន់ដល់ឆ្នាក់ចន់ដល់លើកទីខ្មែរតែអត់មានអីខ្ញុំបានមកពីខ្មែរខ្ញុំតែអត់អីទេខ្ញុំអត់គាត់អញ្ចឹងគេខ្ញុំដឹងថាខ្មែរឆ្លាតខ្មែរគេមកខ្ញុំ deserve គេឲ្យខ្ញុំអត់ deserve អត់អីទេហើយខ្ញុំទុកចិត្តគ្រូណៃថាខ្ញុំអត់ទាន់ deserve ទេតែខ្ញុំគេតាពេលខ្ញុំ deserve ខ្ញុំបានបានចំណុចអីដែលអត់ទុកចិត្តខ្លួនឯងថាដោយខ្ញុំគេថាខ្ញុំអត់ទាន់ធួចន់ដល់អត់ទាន់ធួច្រានហើយអត់ទាន់ធួច្រានអត់ទាន់ធួអោខ្មែរច្រានតែពេលខ្ញុំធួច្រានដោយអាឡាហ្នឹងគេគេថាខ្ញុំធួបានច្រានដល់ហើយហើយគេឲ្យខ្ញុំអូខេអាហ្នឹងខ្ញុំគេថាខ្ញុំ deserve ហើយហើយតែពីមុនខ្ញុំគេថាអត់ទាន់ deserve អូមកតោះឥឡូវនេះអ្នកដែលគាត់ធ្លាប់ថាឲ្យថាយើងឈួតឈួតឥឡូវនេះគេមាននិយាយអីផ្សេងអត់អាឡាហ្នឹងអត់ទាន់មានគេនិយាយទេបន្តែជំនិតសំទៅខ្ញុំហៅជំនិតថៃតែខ្ញុំសោចគេគេថាខ្មែរឈួតក៏គេថាខ្ញុំឈួតតែខ្ញុំចង់ព្យាយាមប្រាប់គេកង់គិតអញ្ចឹងដោយមនុស្សផ្សេងផ្សេងគេអីផ្សេងផ្សេងមនុស្សផ្សេងផ្សេងគេធួអីផ្សេងផ្សេងគេធួសំខាន់គេធួតាមចិត្តសំខាន់គេសប្បាយចិត្តពេលយើងធ្វើអីសប្បាយចិត្តអត់សំខាន់ហើយខ្ញុំធួវាយកង់ខ្មែរវាយតំណាងខ្មែរដូចទុនចិត្តខ្មែរខ្ញុំសប្បាយចិត្តខ្មែរមានអីឲ្យខ្ញុំឬក៏អត់ឲ្យខ្ញុំអត់អីទេតែខ្ញុំសប្បាយចិត្តសំខាន់ខ្ញុំសប្បាយចិត្តធ្វើអាហ្នឹងធ្វើតាមខ្លួនធ្វើតាមចិត្តចា៎ម៉ាណូអែលអាចប្រាប់ទេថាស្អីគេដែលអ្វីទៅដែលធ្វើឲ្យម៉ាណូអែលចូលចិត្តគុណខ្មែរហើយស្រឡាញ់គុណខ្មែរសុខចិត្តវាយតំណាងគុណខ្មែរអត់វាយតំណាងសុខខ្លួនឯងអូខេទី1ប្រជាជនណាស្រុកខ្មែរគេល្អគេមានបដូធំគេមានបដូធំពេលខ្ញុំមកដល់ស្រុកខ្មែរគេ welcome ខ្ញុំហ្មងហើយគេធ្វើឲ្យខ្ញុំដោយខ្ញុំបងប្អូនគេអត់ស្គាល់ខ្ញុំហើយពេលហ្នឹងខ្ញុំអត់ទាន់ចេះខ្មែរបន្តែគេព្យាយាមខ្ញុំចង់បានអីគេព្យាយាមធ្វើដោយខ្ញុំស្រួលដោយខ្ញុំសប្បាយចិត្តអាហ្នឹងទី1ទី2ស្រុកខ្មែរមានអង់គ្លេសគេថា culture អាហ្នឹងដោយចិត្ត culture ខ្ញុំហ្មងដោយគ្នាហ្មងហើយទី3ខ្ញុំចូលចិត្តប្រជាជនណាស្រុកខ្មែរពេលគេរៀបចំខ្លួនមានកម្មវិធីអីកម្មវិធីរៀបការកម្មវិធីអីយើងរៀបពេលគេធ្វើមុខធ្វើអីអញ្ចឹងខ្ញុំមកខ្ញុំចូលចិត្តខ្ញុំសប្បាយចិត្តតាអូយស្អាតមែនតើហើយល្អទី4ខាងក្នុងកីឡាករណាស្រុកខ្មែរគេស្រឡាញ់គ្នាមែនតើបើតែឬក៏ខ្មែរបន្តពេលយើងកីឡាករចូលកន្លែងហាត់ប្រាំងគេដងយើងក្លាកោគេអត់ឲ្យយើងបានលុយទេគេឲ្យយើងហាត់ហ្វ្រីអាហ្នឹងខ្ញុំអាហ្នឹងល្អមែនតើធួដោយបងប្អូនហើយទី5សំខាន់traditional Khmer ល្អមែនតើដោយខ្ញុំ search មក Google ខ្ញុំដងរៀប Angkor Wat ខុង Khmer ហ្នឹងល្អហើយ Khmer គេស្លាយអាហ្នឹងខ្លាំងហើយខ្ញុំចូលចិត្តកន្លែងហ្នឹង because I'm very spiritual ម៉ាណូអែលបានទៅមើលចម្លាក់នៅប្រាសាទអង្គរវត្តនៅតាក់ទងនឹងបដាលហ្នឹងអឺខ្ញុំធ្លាប់បន្តាអត់សាច្បាក់ទេតាឡាហ្នឹងខ្ញុំគេតាពេលខ្ញុំបានសិជិតខ្ញុំចង់គេនាំខ្ញុំទៅមើលមួយច្បាក់សិនបាទបើសិនជាអត់ទាន់បានអត់ទាន់ទៅមើលឬក៏មិនអឺបានអត់បានទៅមើលបានបន្តាអត់ទាន់ទៅណែទេអត់ទាន់ទៅណែខ្ញុំរវល់ចប់រវល់មែនតើការញើច្រើនបាទឬក៏យើងអត់តอมបានសញ្ជាតិចឹងទៅមើលប្រាសាទអង្គរវត្តត្រូវទិញសំបុត្រទិញអីចឹងឬយ៉ាងម៉េចបាទអញ្ចឹងខ្ញុំទៅពីបៃដោះហើយខ្ញុំទិញសំបុត្រហើយបងលុយបន្តខ្ញុំអត់ខ្វល់ទេសំខាន់ខ្ញុំគេថាលុយហ្នឹងគេប្រាទួដំបាយខ្លាំងហ្នឹងល្អហើយពេលមនុស្សមកគេមកអាហ្នឹងល្អខ្ញុំអត់ខ្វល់ទេតើខ្ញុំចង់ចូលមកច្បាស់អត់តอมមានណាននាំខ្ញុំទៅកូរ៉ូណាយេតើខ្ញុំគេថាពេលមានណាននាំខ្ញុំទៅមកគេប្រាប់ខ្ញុំច្បាស់ហើយខ្ញុំយល់ history នឹងច្បាស់អូចឹងមានណាស់នោះឯងធ្លាប់បានទៅមើលពីចម្លាក់ហើយប៉ុន្តែអត់តន់យល់ពីអត្ថន័យរបស់វាទេបាទបាទអញ្ចឹងអត់តន់យល់ទេបាទម៉ាណូអែលរៀបការរួចនៅខ្ញុំរៀបការហើយហើយជាមួយផែនជាអត់ទេខ្ញុំខ្មែរខ្មែរប្រពន្ធខ្ញុំគាត់ចិត្តខ្មែរហើយពីប្រពន្ធបាទបាទគាត់ចិត្តខ្មែរមានកូនប៉ុន្មានហើយខ្ញុំមានកូន2ប្រមួយស្រ័យមួយមកហាត់អីបានចង់បានភរិយាខ្មែរបាទបានប្រពន្ធចង់បានប្រពន្ធខ្មែរ
ดี๋ยวนี้ยังสไลน์ประชาชนขมแห่ให้สไลน์ขมแห่ไปรีบชมกลุ่นสารเหม็นเต็มโอ้คยปปนไปนะวันสไลน์ตรวจไปนะอันนั้นไปพิมุนยำทัวกามวยตะการโรซียำนาวเคาะให้ปปนกดมาเลยเคาะก็ยำเคาะยำเซยำนาวก็เดโกลให้กดมาเลยกอร้องให้ยำเต้ากอร้องสมระโดยกินเนี้ยไงสาเต็ดไอ้ชุบกินเนี่ยยัยมวยกินเนี่ยปั้นนั่งบันเลยโทรศัพท์ให้ตามมุกมองจะมุกจ้ะมาเราเอากันเต้บาสันจียืนบานสังเกตขมายอารมณ์ยืนนั่งสบายจัดแบบนะการได้ยืนแลกบองระยะไปเชียงรับชั้นน้ำใจตัวสายให้มันเลยสกมายโอเคทีมวยยำบันสังเกตขมายยำชังทูดำนังเอาสระกันยำโปรตีนน่าสระกันยำเคสควอดของขมแม่อันนั้นทีมวยทีปียำจอมบ่าวคลับของขมแม่น่าสระกันยำทีใบยำจอมเรียบจอมกัมพูตีสระกบ่าวของขมแม่น่าสระกันยำใบนั้นยำจอมทูฮัตไอโดยยำสบายใจเป็นยำบางสิจิตทัวนังสโวลบรรดาแล้วยำทูอัดกาเต้แต่เป็นบางสิจิตทัวบานจ้ามูลให้ได้จอมบางสิจิตรู้จอมเฟอร์กันการในใบนั้นบัดมันอะไรมีอะไรใหญ่ชงคราวดับใบอาเกอกอลยังการได้ชบักจีบแซ่บจีจุนขมาแต่มดองมีการเล็กตะเก็ดมันอะไรประทับนองการริบจอมการที่ปรากฏคนยำจังใหญ่ออกคนช้อนบอมปูนออกกินเนื้อไอ้ดอมออกขยะออกคนช้อนออกกินเนื้อดับใบเกสบายเช็ดเกชงช่วยยำให้เกสลายยำเหม็นเต้นออกคนช้อนต่อออกกินเนื้อให้ยำจองโดยยำใจแมนเมนจำนวนบายมุกนั่งเป็นยำบันสินชิดยำจองบ่าวคลับทีมวยยำจองเรียบจำกับพิธีของคุณแม่ให้ยำจองทัวสายกบัดยำลังจองลำปุกสายกบัดบันสายกบัดดมใบทัวเอาคุณแม่หลบใบออกคนจานออกคน